ភាគច្រើនយើងតែងតែចង់ឲ្យ YouTube channel របស់យើងនឹងមើលទៅស្អាតសមរម្យតែយើងគួរធ្វើមិនចឹងអូខេអញ្ចឹងដើម្បីឲ្យ YouTube យើងស្អាតនិងសមរម្យគឺខ្ញុំបានចែកម្លែកវិធីល្អតាំងពីមេរៀនទី1មកឥឡូវដល់មេរៀនទី14ហើយវីដេអូខ្ញុំកំពុងធ្វើនេះគឺជាវីដេអូមេរៀនទី15អូខេអញ្ចឹងថ្ងៃនេះខ្ញុំចែកម្លែកដល់អ្នកគ្នាអំពីរបៀបនៃការដាក់ card យ៉ាងហ្នឹងមិនឧទាហរណ៍ថាខ្ញុំលេងវីដេអូឥឡូវខ្ញុំដាក់សាច់ដាក់ចាក់វីដេអូឲ្យមើលអូខេអញ្ចឹងនេះជារបៀបថ្មីណាបងប្អូនក៏ចុចមកពាក្យថា advanced ណាពាក្យ advanced ហើយនេះអូខេនេះជា card អញ្ចឹងបងប្អូនមើលវានឹងចេញអញ្ចឹងវាចេញនេះដើម្បីក្រើនរំលឹកទៅដល់អ្នកមើលរបស់យើងណាឬក៏ជំរុញអ្នកមើលរបស់យើងណាទៅមើលវីដេអូផ្សេងមួយទៀតឬក៏បង្ហាញអំពី YouTube channel ផ្សេងមួយទៀតឬក៏បង្ហាញអំពីសម្រង់មតិអូខេតោះយើងមើលយកដល់ទឹក3នឹងបានណាអូខេតោះយើងសាច់ចុចមកកន្លែងហ្នឹងមកអូខេនេះពេលដែលខ្ញុំចង់ធ្វើអានដល់ពេលដែលអ្នកមើលគាត់មើលហើយគាត់នឹងចង់មើលគឺវាដល់រឿងមួយដែលគាត់អាចត្រូវមើលមួយទៀតឬក៏យ៉ាងម៉េចអញ្ចឹងយើងអាចជំរុញគាត់ឲ្យមើលបានណាយើងមើលបើយើងចុចយើងដាក់ហ្នឹងហើយគាត់ចុចមកវានឹងចូលទៅអូខេសួស្តីអ្នកនរគ្នាថ្ងៃនេះដែរអូខេវានឹងចេញមកចូលមកក្នុង list មួយទៀតនេះជា list ខ្ញុំចង់ចែកចម្លែកជា list មួយទៀតឬក៏បើសិនបើយើងដាក់ទាញមកយើងសັບតែគិតថាចង់ជំរុញអ្នកមើលរបស់យើងហ្នឹងទៅកាន់ channel ថ្មីមួយទៀតឬក៏ channel ផ្សេងពីហ្នឹងដើម្បីឲ្យគេហ្នឹងអាចទទួលបានចំណេះដឹងបន្ថែមឧទាហរណ៍ថានៅវីដេអូយើងហ្នឹងនិយាយអំពីយុទ្ធសាស្ត្រលក់ឬក៏យុទ្ធសាស្ត្រភាពជោគជ័យឬក៏របៀបកំណត់គោលដៅអីទៅអញ្ចឹងដល់ពេលដែលវីដេអូហ្នឹងគេមើលដល់ពេលនិយាយគោលដៅយើងអាចដាក់រូបចេញហ្នឹងមកយើងអាចចេញសញ្ញាមិញមកហើយគេចុចមកគេអាចមើលឃើញរបៀបកំណត់គោលដៅអូខេឬក៏យុទ្ធសាស្ត្រកម្ពុជាដើម្បីជោគជ័យហ្នឹងអូខេទី3គឺយើងអាចដាក់នេះបានដល់ពេលដែលយើងមើលឲ្យយើងឲ្យគេ play វីដេអូលេងយើងអាចដាក់ជាសម្រង់មតិមួយដូចជាថាយើងមើលតើខ្ញុំគួរតែបន្តការចែករំលែកពីការរៀបចំ channel YouTube មែននឹងវាជាប្រយោគសំណួរមួយដើម្បីសម្រង់សេចក្តីប៉ុន្តែគឺជាសម្រុកបែបជំរុញឲ្យមានលក្ខណៈថាស្របអូខេអញ្ចឹងយើងមើលយើងមានតេហើយនឹងបានដូចចាបើយើងចុចបើគេចុចតែតេមានចេះនេះបើសិនបើគេចុចតែម្នាក់ណាតេមានតែប៉ុណ្្នឹងបើគេចុច3 4នាក់ហ្នឹងទៅហើយមានតេផងមានបាទផងអញ្ចឹងវានឹងមានភាគរយតាមហ្នឹងអូខេឥឡូវទៅបាទបងឃើញទេវាចេញអញ្ចឹងអូខេអញ្ចឹងយើងគួរធ្វើមិនអូខេតោះអញ្ចឹងទៅដែរអូខេតោះអូខេជាដំបូងយើងចូលមកក្នុងអូខេខ្ញុំចូលក្នុង channel របស់យើង channel របស់ YouTube របស់យើងអូខេចូលមក channel YouTube បន្ទាប់មកយើងអាចចូលពាក្យថានេះ YouTube Studio ឬក៏យើងចូលចុចអាហ្នឹងមកយើងយកពាក្យថា YouTube Studio បាទអូខេអញ្ចឹងយើងចុចមកកន្លែងហ្នឹងមកបន្ទាប់មកយើងចូលទៅអូខេបន្ទាប់ពីហ្នឹងយើងគឺចូលទៅកាន់វីដេអូណាតែបើសិនបើយើងមិនចូល YouTube ទេយើងមិនចូលកន្លែងនេះទេមិនហ្នឹងបើយើងមិនចូលកន្លែងហ្នឹងទេអូខេឥឡូវយើងបកទៅមកស្រួលយើងមិនទៅចូល YouTube Studio ទេបើយើងចូល Customize Channel គឺយើងត្រូវចូលទៅពាក្យថាអូខេចេញមកហើយអូខេនេះអូខេ Video Manager វាចូលទៅកាន់កន្លែងវីដេអូមកអញ្ចឹងអូខេបន្ទាប់មកយើងនិយាយពាក្យថា Video អូខេបងឃើញទេវីដេអូហ្នឹងគឺយើងមើលថាតើវីដេអូណាដែលយើងនឹងចង់ដាក់ហ្នឹងយើងចង់ដាក់ card ហ្នឹងអូខេតោះអញ្ចឹងឧទាហរណ៍បើខ្ញុំចង់ដាក់ថាវីដេអូមេរៀនទី13តែឧទាហរណ៍នេះជាមេរៀនទី14ណាអញ្ចឹងដាក់មេរៀនទី13អូខេដាក់វាដូចគ្នាណាអញ្ចឹងយើងចុចពាក្យថានឹងមកចុចលើ link ហ្នឹងមកលើចំណងជើងហ្នឹងមកទៅមកកន្លែងនេះបងប្អូនបានដឹងហើយខ្ញុំបានប្រាប់ហើយអំពី basic X1 នេះអូខេហើយកន្លែង
end skin នេះគឺក៏ខ្ញុំបានប្រាប់ដែរអូខេបានស្លាប់ប្រាប់ហើយនេះជា line add card នឹងជាងតែចុចមក line ហ្នឹងមកអូខេបន្តមកនេះវាទាមទារនេះគឺជាបញ្ជាក់ថា add card ខ្ញុំអូខេ add card អញ្ចឹងដើម្បីមុនចូល add card ហ្នឹងខ្ញុំចង់សម្រាយបងប្អូនតិចតិចអំពីក្នុងចំណុចហ្នឹងណាទី1យើងមើលថានេះជាវីដេអូរបស់យើងមានថាយើងមើលពីនេះទៅដល់នេះនេះគឺជារយៈពេលនៃវីដេអូរបស់យើងនេះមានថានេះអូខេគាត់ឃើញទេអូខេបន្តមកយើងអាចបើសិនមកវាខ្លីពេកយើងអាច zoom ចេះអូខេទូវែងចឹងបានអូខេអានេះមានថាជានាទីណានាទីទី0នាទីទី2ទីទី4ទីទី16ហើយនាទីទី18នេះទៅអូខេឥឡូវនេះទីនាទី18មិញណាអូខេតោះអញ្ចឹងយើងកុំបងអង្គយូយើងចូលទៅដល់ add card ដែរតោះអូខេអញ្ចឹង add card ទី1 add card គឺមានដូច add video និង playlist វាដូចជា end screen ដែរណាហើយវា channel ហើយមាន poll អូខេវាមាន link អូខេអញ្ចឹងយើងបើយើងចង់ដាក់វាជាអញ្ចឹងអូខេបើយើងចង់ដាក់វាឲ្យចេញជាអញ្ចឹងវាដូចជា end screen ដែរប៉ុន្តែ end screen ទូទៅវាចេញតែប្រហែលវិនាទីនៅចុងវីដេអូទេមែនទេប៉ុន្តែចំពោះ card នេះយើងអាចដាក់តាំងពីដើមដំបូងក៏បានដែរអូខេអញ្ចឹងតោះយើងមកយើងដាក់ពាក្យថាឧទាហរណ៍ដាក់ playlist អញ្ចឹងឡើយនេះអាចរើសវីដេអូណាយើងយកពាក្យថា video or playlist អញ្ចឹងឡើយនេះយើងអាចរើសវីដេអូមួយណាដាក់ក៏បានដែរអូខេតែបើសិនមកយើងដាក់ playlist ចុចពាក្យ playlist អូខេខ្ញុំដាក់ playlist ណាអូខេដាក់ playlist ចាប់ពាក្យហ្នឹងហើយខ្ញុំបើនេះយើងអាចដាក់ថា URL បានណា URL នេះមានថា link ឥឡូវដឹងហើយបងប្អូនណាអូខេ copy link វីដេអូមកដាក់ហ្នឹងមកអូខេតោះហើយយើង create card អូខេ card ដូចចេញនេះអូខេបងឃើញទេចេញនេះឥឡូវឧទាហរណ៍មួយតោះឥឡូវខ្ញុំទាញអានេះអាចទាញបានណានេះអាចទាញដាក់ឡើងនេះអូខេអញ្ចឹងយើងសាកមើលយើងទាញអានេះយើងសាកមើលតោះចាប់ដើមឥឡូវខ្ញុំដាក់ថាបងប្អូនឃើញវាចេញទេវាចេញហើយគេពេលចេញមិនចេញអូខេបងប្អូនឃើញឡើងហ្នឹងណាអូខេតែបើសិនបើយើងដាក់ជាវីដេអូវានឹងចេញចំណងជើងវីដេអូដូចថាយើងចំណងជើងនេះអញ្ចឹង how to add keyword អញ្ចឹងវាឡើយនេះចេញថាជាអាស្នាអញ្ចឹងវាដាក់ how to add keyword ញ៉ាប់របស់ type របស់នេះយើងហ្នឹងចំណងជើងយើងហ្នឹងចេញកន្លែងហ្នឹងមកអូខេឥឡូវបើសិនបើយើងគិតថាធ្វើឲ្យខុសយើងចុចលុបវាចុចមកកន្លែងនេះណាហើយយើងពាក្យថា delete ឥឡូវខ្ញុំឧទាហរណ៍លើអ្នកធ្វើជាវីដេអូអូខេតាខ្ញុំយកពាក្យនេះអូខេបងប្អូនចាំមើលអូខេតាចាពាក្យទីណាពាក្យទូស្ដីឥឡូវចូលថាខ្ញុំបន្តបងប្អូនមើលមួយណាអូខេឥឡូវខ្ញុំដាក់ថាឧទាហរណ៍ថាយើងដាក់ពាក្យណាមួយចុះពាក្យអូខេបងប្អូនទីណាពាក្យឃើញវាចេញមកទេឃើញទេនេះវាជាចំណងជើងដោយសារនេះខ្ញុំដាក់មេរៀនទី12ទេអញ្ចឹងវាចេញចំណងជើងមកអញ្ចឹងចេញអញ្ចឹងគឺយើងចុចមកចុច clip ចូលទៅអូខេចេញមកអញ្ចឹងចុច clip ចូលទៅមេរៀនទី12ថអូខេឃើញមេរៀនទី12មកអូខេឃើញបងប្អូនចូលដល់កន្លែងហ្នឹងមកអូខេអញ្ចឹងយើងចូលដាក់នេះគឺរបៀបដាក់playlist អូខេ playlist អញ្ចឹងយើងឥឡូវយើងដាក់មករបៀបដាក់មួយទៀតដាក់ channel នេះមានថាយើងអាចយក channel បើយើងមានវីដេអូ channel 3 4ឬក៏យើងចង់ដាក់ channel អ្នកអតីក៏បានដែរគឺយើងចុចពាក្យថា create តើមកយើង copy channel ឥឡូវខ្ញុំយកពាក្យថា channel នេះអញ្ចឹងខ្ញុំឧទាហរណ៍ខ្ញុំយកវីដេអូនេះមួយមកអូខេអូខេឥឡូវខ្ញុំយក channel មួយនេះមកដាក់ណាអូខេអញ្ចឹងយើងក៏ copy URL មកហាត់ link មកហើយដាក់ឡើងហ្នឹងមកអូខេហើយយើងចុច create card ហ្នឹងមកជួយឲ្យយើងពេញ2ទៀតឥឡូវនេះចង់និយាយអានចេះនេះ
ok nhưng lại nâng nhưng trong đã ta chẳng lẽ nó gì bị ấy nhưng đã lại nâng bàn đấy ở lớp nhưng đã ta chẳng lẽ nó gì bị nè ok anh ấy sao nhân sẽ vào đó hết bị trình mà ok nhiều bịa đi tới ok bịa này chưa hè cái đó nó nhiệm vụ bịa này chưa cái đó nó đặt các bạn này những đặt tại đại các bạn này ok cho nhiên chuẩn bị đặt card 4 chấm mở ok chuẩn bị đo lại ní dương chị đừng móc để chị nhé chị theo bốn người nhé ok chị bật sẵn anh ấy miền pi không đi nè miền pi lên tiền nhà sẽ kêu được chén ai tiền này một cái pi ấy mũi ní thì chị sẽ mũi ní chị channel ở cái channel bao channel YouTube channel xây anh ấy chia video là hiện đại video thì đọc pi này ok lấy một chuyện nhưng cho ta cán Paul ok Paulคือcái Paul กิน chạy ok Paul ní vì chị này nè sầm nú nè dương trong sầm rong sầm nú trong strong mà tệ nó như ai đã Paul này bàn ok lấy nhưng như ta thừa món lấy gì đã tha anh ấyอาจจะเซฟบ้านตายไปยังดักเลยปีนั้นวิมีกำหนดเอาไว้เลยท่าพอผมโจมาดังมั้งยังไปวิจิตรสัญญากับหอมตัวนั้นโอเคจึงมาทำเลือกฉลาดเท่านั้นเลือกจึงยิ่งเสร็จไปกับmọiเลือกนะโอเคจากนั้นยังดักจำเลยดักท่าเตหรือกับมาหรือกับล้อนะอะไรเช่นดักท่าเตหรือกับอะไรดักท่าบาดจ้าดักท่าdương đặt dương cô ta đặt chia xâm lục chia chấm lái đáy cho sọp đấy chấm rồi nhà kia cho sọp chỉ là thế bạn trá biết chữ ông phật tại trên đây biết chia là o kháng này đạn trên tay nát ok vì đó thật đang tha để biểu này cả đạn như sai này cả đạn cứ dương thật đạn chấm rồi nhau vitamin trên lệch nè vitamin trên lệch là người ta dươngขาด thưa vitamin nè trăm thập biệt dương từ thưa đậm bấy vitamin thưa với ở vitamin ok lấy miệng bày thế lấy dương mờ lại đi ok ta trong cô tay bằng to chạy lấy pi ca đi trong channel YouTube mến để lại tránh tha bởi cái click pi nó môi nát co trên mạch lò này ok ta ôn cho đã bạn cha các bạn đây phần tay trong nơi từ trên ôn đọc nghĩa cô đã đặt với cái đó đại chấm rối ở miền phía vitamin này ok lấy như đại thuật bạn cha thế chân tới bật lọ khăn nát trên chân tới ok toàn này là những còn tập pin năng máu lấy đi là sao sẽ ô tô vậy ok chân lấy đi cho mấy xe vậy ok lấy dương những ai chắc đặt phần này các bạn anh ấy mới tham và xin mày đặt phần ní anh ấy cứ trình pin năng tận này ok anh ấy xin mày dương đặt phần năng mình trình năng tận này một toàn đấy anh ấy mình đặt phần năng trình mình năng ok lấy dương cô ta đặt anh ấy muốn bị pro cô ta xâm rong sẽ đấy về khỏi ok dương cô ta đặt cho mình thực trận một ok hàng đây hiện đại nếu vì bộ dương video đã play đi đã end screen này file chỉ một thay vị trí trong khỏi ok chấn dương anh ấy đặt cô ta đặt bị môn ok chấn dương xe ô tô ấy lấy dương cho tầm bờ video dương lấy video tự động vậy ok lấy cho video ok nhưng với những trọng thôi chấn hay đây tôi thấy chấn bốn cứ đầm bay bằng ca sợi nè bốn bãi của tôi thôi ok video tự động bay ok số đấy nhiệt óc ní mình tha những phương mấy tụi bây giờ xây cái này cái đấy bàn tay những cô ta mặc ca sợi ok video tự động bay đập bay này ok lại tập cho mới vi trình mà được hết trình bạn trai lấy bóng ôn ở cái trình ấy sẽ đặt trắng này cái product mỏng ok ok đi rồi đi sai những đã chọn một cái niềm món vi trình trắng ok trắng có bốn khởi nhé toán lại này nữa vi trình trắng mỏng tụi bay cho trá bát tôi gặp bất chợt lọt hàng nát vitamin trên đấy nè anh ấy cho tới clip cho bị chân đẹp xén channel này trong một chuyện về class dương chỉ cả sân bài dương miền YouTube bị bay hay dân cô non trong rừng YouTube channel bài dương á mũi tiện đó ngài ở bia cả ơn lang lơ đái dương ảnh đã tới rước ở dương bậc video bậc cừu dương rước idol dương này cái chỉ nè
ដែលយើងគួរតែជំរុញដើម្បីអំណរគុណយើងក៏គួរដាក់ទៅណាហើយឥឡូវនេះយើងអាចដាក់ជា playlist វីដេអូណាដែលយើងគិតថាវាជាវីដេអូដែលបន្តពីវីដេអូហ្នឹងឬក៏វាតកតូននឹងវីដេអូហ្នឹងអូខេឥឡូវនេះតោះណាបងប្អូនណាអូខេឥឡូវខ្ញុំដោយសារខ្ញុំចង់ធ្វើវាជា playlist ខ្ញុំលុបចោលដាក់ playlist អូខេអូខេខ្ញុំ save អានេះវាដាក់ឲ្យគឺ save auto អូខេអញ្ចឹងយើងម្ដងទៀតណាអូខេគ្នាថ្ងៃនេះខ្ញុំនឹងចែកលេខបងប្អូនទាំងអស់គ្នាព្រឹកដាក់តាំងពីដើមមកអូខេឃើញឡើយនេះបងប្អូនហ៎អូខេអញ្ចឹងនេះហើយជារបៀបនៃការដាក់card អញ្ចឹងបងប្អូនទាំងគ្នាខ្ញុំគិតថានេះវាសមល្មមណាសមល្មមអញ្ចឹងបងប្អូនទាំងគ្នាបើសិនបើមានចម្ងល់កន្លែងណាបងប្អូនទាំងគ្នាអាចធ្វើការ comment នៅក្រោមវីដេអូនេះហើយកុំភ្លេចចុច like មួយហើយនឹង subscribe ផងណាបាទអញ្ចឹងអរគុណច្រើនបងប្អូនទាំងគ្នាជួបគ្នាវីដេអូក្រោយណាបាយបាយ